ជំរាបសួរបងប្អូនចាថ្ងៃនេះនាំបងប្អូនមកមើលអឺកូនកំហូចដែលខំកូនកធុនទូចនេះថ្ងៃងាកមិញហ្នឹងខ្ញុំដាក់ទឹកក្រូចឲ្យគាត់ផឹកដល់ដាក់ដាក់ចឹងទៅឥឡូវនេះទឹកក្រូចក៏អស់កធុនក៏ខូចហើយដល់ពេលដឹងថាខ្លួនឯងខុសអញ្ចឹងខំរត់គេចខ្លួនណាគេចខ្លួនឲ្យធ្វើភ្នែកចេះគួរអាណិតណាមកក៏គួរអាណិតណា ដល់ទូចនោះដឹងកិច្ចខ្លួនបាត់តាណាភ័យពេករត់ចូលក្រោមតុកក្រោមអីផងដល់ពេលអាធំមកមើលមកគួរអាណិតតែបងអូនចាអរគុណបងអូនសម្រាប់ការទស្សនានៅកូនកូនរបស់នាងខ្ញុំបាយបាយ។